បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គម បាទមុនចូលទស្សនាតាមដានព័ត៌មានមកសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចបាទជួយ សរុបជាទឹកប្រាក់ប្រហែលជា$650 បាទតំណោះគ្នារវាងអ្នកទិញម៉ាស់និងលោកម៉ាស់បាទបាទមិនដឹងជាគាត់មានបញ្ហាអ្វីទេបានទើបគាត់បាទមានការចំនួនបាទទាស់តែងគ្នាយ៉ាងនេះបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា